នមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈហត្ថាប្រណមបង្គំផ្ចង់ចំពោះដល់អង្គព្រះសម្ពុទ្ធទ្រង់គុណឧត្តមប្រសើរផុតទ្រង់គុណបរិសុទ្ធផុតលោកាបង្គំព្រះធម៌ទៀតជាពីដែលព្រះមនីសាស្ត្រាចារ្យទ្រង់ត្រាស់សម្ដែងថ្លែងទេសនាព្រោះទ្រង់ករណាអសោសត្វបង្គំព្រះសង្ឃទៀតជាបីសាវកចិនស្រីលោកប្រណិប័តញាមញីកិលេសឲ្យខ្ចាយខ្ចាត់វិនាសខ្ចាយបាត់ចាកសន្តានងាករេបែមករកប្រគុណជាអង្គម្ចាស់បន្ទាប់ពីកិច្ចនមស្ការនេះទៅយើងនឹងត្រូវរៀបចំសម្ដែងពធទេសនាដោយយោងទៅតាមសារាចរណែនាំរបស់ក្រសួងធម្មការគណៈកម្មការត្រួតត្រងវិន័យដោយយោងទៅតាមទំនៀមទម្លាប់ដែលមានមកតាំងពីជំនាន់សម្ដេចព្រះសង្ឃរាជជួនណាតគេរៀបចំក្បួនខ្នាតសម្រាប់ទេសនាក្នុងដែនដីកម្ពុជាយើងនេះមានក្រែ1ក្រែ2ក្រែ3និងក្រែ5ក្រែ1សម្ដែងទៅតាមយថាកម្មរបស់លោកដែលចេះក្រែ2គេឲ្យមានបុច្ឆាវិសាជនីមួយអង្គដើរតួជាអ្នកសួរមួយអង្គដើរតួជាអ្នកឆ្លើយដែលគេហៅថាបុច្ឆាវិសាជនីហ្នឹងគេហៅថាសម្ដែងហ្នឹងវាមិនមែនមែនទេនេះគឺការសម្ដែងដូចសិល្បៈដែរមានន័យថាដើរតួធ្វើអ្នកល្ងង់ដើរតួធ្វើអ្នកឆ្ងល់ហើយបើសិនជាក្រែ3ឲ្យមានឧបល័យកសបៈនិងអនន្តដល់យើងយកលំនាំទៅតាមសង្គាយនីអាត្មានៅកដាលគេហ្នឹងសន្មតថាជាប្រកាសបៈអ្នកសួរគេហើយប្រគុណម្ចាស់ដែលនៅខាងនេះនិមន្តមកពីខាងបៃចាននឹងសន្មតតំណាងជាព្រះឧបល័យឆ្លើយខាងវិន័យហើយកាលពីធ្វើសង្គាយនីនឹងអ្នកដែលមកយឺតជាងគេនឹងគឺព្រះអនន្តដែលមានទួលនីតិឆ្លើយកពី2គឺកពីប្រសូតនិងកពីព្រះអភិធម្មឥឡូវការរៀបចំចាត់ចែងប៉ុណ្ណេះប្រហែលជាប្រគុណជាអង្គម្ចាស់នឹងស្ដាប់បានហើយកម្មវិធីនេះបើអញ្ចឹងខ្ញុំកណាចេះតែបាច់ទៅតែមួយអង្គឯងទៅក៏វាមិនកើតបើអញ្ចឹងសាកដណ្ដឹងសួរបតីទឹកចិត្តសិនប្រគុណម្ចាស់ជាព្រះឧបល័យខ្ញុំកណាតាំងងារឲ្យធ្វើជាឧបល័យដើម្បីឆ្លើយរាល់បញ្ហាកម្មក្នុងវិន័យនិងក្នុងកម្មវិធីបុណ្យនេះតើបដាជាប្រគុណមានបតីយ៉ាងណាក៏សូមចាប់ក្បាលមេក្រូបង្ហូរសូរសៀងស្នៀងពវាចាថ្លាតជាទម្លាក់ជូនយាយជូនតាជូនអាសាជូនអាចារ្យជូនកាមរាជូនអ្នកថតផងសូមរតនានិមន្តនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3មានព្រះពុទ្ធរតន៍1ព្រះធម្មរតន៍1ព្រះសង្ឃរតន៍1ដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ក្រៃលែងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះអរិយកាសព្រះអង្គគ្រូដែលជាព្រះមហាអនន្ត
ចម្រើនពរចំពោះពុទ្ធបរិស័ទស្រីប្រុសទាំងអស់ឥឡូវនេះខ្ញុំបករណាអាត្មានឹងមកឆ្ងាយណាញោមតាំងពីបៃចានម្លេះហើយមកដល់នេះមកសំដែងព្រះធម៌ទេសនាភិរៈជាឧបលីប៉ុន្តែឧបលីខ្ញុំបករណានេះមិនមែនឧបលីមែនទេនេះឧបលីសពនិមិត្តទេអញ្ចឹងធម៌អាវិន័យឯណាមិនមែនដូចជាឧបលីចំនួនព្រះចេះចាំឃ្លាំងវិន័យនោះទេសូមប្រគេនដំណឹងថាព្រមទទួលនេះទទួលទាំងភ័យញោមកំពុងតែភ័យបុកពោះភឹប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 មិនដឹងតែឆ្លើយសំណួរដែលប្រគុណជាអម្ចាស់សួរមកហ្នឹងឆ្លើយរួយគឺក៏ទេដែរអញ្ចឹងសូមប្រគេនទៅវិញតែសួរតែកន្លែងដែលខ្ញុំបករណាចេះបានហើយកន្លែងមិនចេះមិនបាច់សួរទេសូមជ្រាបឥឡូវលោកថាឲ្យសួរតែកន្លែងចេះហើយកន្លែងមិនចេះកុំសួរហើយអាត្មាហ្នឹងធ្វើមិនដឹងថាលោកចេះកន្លែងណាបើអញ្ចឹងអូរកឃើញសន្មតថាសំណួរណាដែលខ្ញុំកណាសួរសិតតែប្រគុណម្ចាស់ចេះទាំងអស់អត់មានមិនឆ្លើយទេឲ្យតែខ្ញុំកណាសួរហ្នឹងគឺសិតតែប្រគុណម្ចាស់ចេះហើយហើយក៏មិនសួរអីច្រើនក្រៅពីកម្មវិធីបុណ្យដែរគ្រាន់តែយើងអនុលោមទៅតាមប្រពៃណីបន្តិចសួរកិច្ចព្រះវិន័យព្រះវិន័យវិន័យឬវិន័យបីដកដែលក្នុងព្រះពុទ្ធសាសនាយើងគេហៅថាវិន័យហ្នឹងមានន័យថាម៉េចហិចមានប្រមាណកពីហិចមានប្រមាណធម្មខណ្ឌដែរហិចសម្រាប់ដឹកនាំសัตว์យ៉ាងម៉េចខ្លះសូមរតនាដោះស្រាយបហន្តេបពិតព្រះអរិយកាសពដោយចម្រើនក្រន់តែទទួលភរៈជាឧបលីឯកទេសខាងវិន័យមកលើកជាសំណួរសួរមកភ្លាមពុទ្ធបរិស័ទវិន័យវិន័យនេះតាមព្រះចន្ទស្រីត្រង់ត្រាស់សម្ដែងថាវិន័យវិន័យនេះមាន5កម្ពីហើយវិន័យនេះមាន21,000ព្រះធម្មខណ្ឌបើប្រែទៅវិន័យនេះប្រែតែច្បាប់សម្រាប់ទូមាននៅកាយនិងវាចាឲ្យមានរបៀបរៀបរយប្រគុណម្ចាស់សូមទានព្រះមហាអរិយកាសពទានជ្រាបសាធុសាធុជ្រាបហើយវិន័យនឹងសម្រាប់ថែរក្សាកាយវាចាឲ្យមានរបៀបរៀបរយល្អវិន័យនឹងឯងមាន21,000បឋមខណ្ឌតើព្រះវិន័យនឹងអាចជួយដល់ពុទ្ធបរិស័ទនឹងមានប្រយោជន៍យ៉ាងម៉េចទៅបានយើងនាំគ្នាគោរពវិន័យព្រោះថាកាន់វិន័យពិបាកហាមលិចហាមកើតហើយតើការដែលហាមដែលខត់ដែលឲ្យមនុស្សបប្រតិបត្តិនឹងទទួលបានប្រយោជន៍យ៉ាងណាដែរព្រះវិន័យនឹងសូមរតនាតាសវជនាំងតាំងសត្វាខ្ញុំបករណាបានរៀបរាប់អំពីវិន័យឥឡូវនេះប្រគនម្ចាស់សួរថាតើវិន័យនេះដែលពុទ្ធបរិស័ទនឹងប្រព្រឹត្តទៅហើយអនុវត្តទៅហើយបដិបត្តិទៅហើយនោះតើរមែងបានប្រយោជន៍យ៉ាងម៉េចទៅដែរវិន័យនេះព្រះសាស្តាអរហន្តសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាវិន័យសម្រាប់អ្នកមានផ្ទះមួយវិន័យសម្រាប់អ្នកអត់ផ្ទះមួយហើយសម្រាប់ពុទ្ធបរិស័ទវិញជាអ្នកមានផ្ទះពុទ្ធលោកថាមានវិន័យដែរមនុស្សយើងរស់នៅក្នុងលោកនេះបើកាលណាអត់មានវិន័យជាច្បាប់ជាបន្ទាត់ជាខ្នាតសម្រាប់ដឹកនាំយើងទៅទេសត្វលោកយើងនោះអាក្រក់ណាស់ពុទ្ធបរិស័ទព
រោះវិន័យនេះអាចដើម្បីដឹកនាំសត្វលោកឲ្យស្អាតដោយកាយសត្វលោកឲ្យស្អាតដោយវាចាកាលបើសត្វលោកណាមានវិន័យហើយកាយរបស់បុគ្គលនោះមានរបៀបរៀបរយល្អយើងមើលទៅសភាពខាងក្នុងគឺវាអញ្ចឹងហើយសត្វនោះឯងជាបុគ្គលវាចានៅការសម្លាប់មួយវាចានៅការកាន់យកនៅទ្រព្យសម្បត្តិដែលគេមិនបានឲ្យដោយកាយវាចាចិត្តមួយវាចានៅប្តីគេប្រពន្ធគេដែលគេហួងហែងដែលគេថែរក្សាមួយអានឹងបើតាមធម៌តាមវិន័យសត្វលោកនឹងបរិសុទ្ធដោយកាយនឹងហើយបើនិយាយអំពីវាចាវិញពុទ្ធបរិស័ទបុគ្គលដែលមានវិន័យនេះសម្ដីនិយាយត្រឹមត្រូវពីរោះវាចានៅការនិយាយកុហកវាចានៅការនិយាយយុះញង់វាចានៅការនិយាយរុយរាយឥតប្រយោជន៍វាចានៅការនិយាយចាក់ដោតអ្នកដតីអញ្ចឹងសម្ដីរបស់អ្នកដែលមានសិលដូចច្រើននិយាយទៅមានប្រយោជន៍យ៉ាងណាមិញបុគ្គលដែលជាអ្នកប្រព្រឹត្តនៅធម៌នៅវិន័យនោះរមែងជាបុគ្គលស្អាតដោយកាយផងស្អាតដោយវាចាផងប្រគុណម្ចាស់បើខ្វះទេសូមថែមសូមជ្រាបសាធុសាធុអរប្រគុណប្របីថ្លៃថ្លាណាស់ដោយសារតែមានវិន័យឃុំក្រងទើបបានមនុស្សយើងចេះមានច្បាប់ទម្លាប់ចរិយាធម៌និងសីលធម៌ប្រចាំខ្លួនដូចជាតួអង្គកូនចៅជាដើមអញ្ចឹងក្នុងតួនាទីជាកូនវិធីណាខ្លះដែលធ្វើឲ្យម៉ែឪនឹងមានអាយុវែងក៏សូមបញ្ចេញសូរសៀងស្នៀងពវាចាថ្លាថ្លែងសម្ដែងមកចុះហាសអ្នកសូមនិមន្តប្រគូនបិចាស់បានមកមុនខ្ញុំបកករណារួចបានគង់តតជាមួយញាតិញោមពុទ្ធបរិស័ទកម្មវិធីនឹងគេប្រព្រឹត្តធ្វើមាននមស្ការបរតនត្រៃថ្វាយបង្គំសុំសិលមិនតែប៉ុណ្ណោះទៀតសោតលោកអាចារ្យបានដឹកនាំឯកូនចៅប្រុសស្រីទៅប្រុសព្រំស្រោចស្រពសុគន្ធវិរីដើម្បីចម្រើនពរជ័យព្រះសង្ឃជាយន្តោអានឹងកម្មវិធីនឹងគេធ្វើអញ្ចឹងចុងក្រោយមានពុទ្ធាពិសេសអត់បើសិនឯជាសំដែងទៅតាមធម៌របស់ព្រះសម្មាសម្ពុទ្ធត្រូវបដិបត្តិទៅតាមធម៌ញោមណាបដិបត្តិទៅតាមធម៌បដិបត្តិទៅតាមវិន័យទៅនាំឲ្យអាយុនឹងវាវែងហេតុនោះត្រូវប្រព្រឹត្តទៅតាមធម៌ទាំងឡាយ5ទី1បើពុទ្ធបរិស័ទទាំងអស់ចង់ឲ្យអាយុវែងត្រូវធ្វើខ្លួនឲ្យសប្បាយគេហៅថាសប្បាយការីមនុស្សយើងពុទ្ធបរិស័ទដែលធ្វើខ្លួនឲ្យសប្បាយនេះអាយុវែងដោយព្រះគ្រូប៉ែនវិបុលលោកតែងតែសំដែងហ៎ថាបើចង់ឲ្យអាយុវែងមួយថ្ងៃសោយឲ្យបាន50ឆ្នាំទៅអាហ្នឹងអាយុវែងហើយប៉ុន្តែដែលការធ្វើឲ្យខ្លួនសប្បាយនេះក៏ពុទ្ធបរិស័ទទាំងអស់ត្រូវយល់ត្រូវដឹងមនុស្សយើងកាលណាបើកើតទុកអាយុមិនសូវវែងទេលោកយាយលោកតាខ្លះកើតទុកញោមស្រីខ្លះកើតទុករឿងប្តីមិនចូលផ្ទះអើយដល់ប្តីមិនចូលផ្ទះកើតទុកតកើតទុកទៅមុខជាប់ប្តីរត់តែលែងចូលផ្ទះអាហ្នឹងក៏វានៅតែបបាក់អញ្ចឹងទេក្នុងចំណុចទី1ព្រះលោកថាឲ្យយើងធ្វើខ្លួនឲ្យសប្បាយសប្បាយេមតੰជនីតិស្គាល់ប្រមាណក្នុងការសប្បាយមនុស្សយើងសប្បាយត្រូវមានប្រមាណពុទ្ធបរិស័ទបើថាសប្បាយមិនប្រមាណទេអាយុខ្លីហើយហើយសម្រាប់ពុទ្ធបរិស័ទសប្បាយក្នុងសាសនាលោកសំដែងថាសប្បាយមាន4មានអាហារសបាយសបាយព្រោះការសបាយជាមួយអាហារបរិស័ទសបាយសបាយទៅឃើញពុទ្ធបរិស័ទច្រើនបើស្ដាប់ពធពីនេះពីនោះពីកន្លែងនេះពីកន្លែងនោះច្រើនទៅឃើញព្រះគ្រូបឋមអក្ខធិកមកជួបជុំគ្នាក៏សបាយអានេះគេហៅថាបរិស័ទសបាយ
ហើយមួយទៀតសេនាសនៈសបាយកន្លែងស្ដាប់ធម៌ស្រួលកន្លែងដេកស្រួលទៅក៏កើតក្នុងការសបាយសបាយនេះក៏ប្រសើរដែរមិនមែនសបាយកន្លែងណាទេពុទ្ធបរិស័ទមួយទៀតហេតុដែលនាំឲ្យកើតអាយុវែងនោះលោកថាឲ្យស្គាល់កាលកាលណាដែលយើងត្រូវសបាយកាលណាដែលយើងត្រូវអនុវត្តនៅសេចក្តីសបាយនោះក្នុងចំណុចមួយទៀតគឺការបរិភពនៅអាហារឲ្យស្គាល់ប្រមាណក្នុងការបរិភពបើអាហារមិនសូវមានជីវជាតិអាហារមិនសូវមានវីតាមីនទេក៏មិនឲ្យអាយុនឹងវាចម្រើនទៅដែរក្នុងចំណុចចុងក្រោយនោះគឺប្រមចារីការប្រព្រឹត្តនៅប្រមចរិយាធម៌សត្វលោកទាំងអស់បើការណាចង់ឲ្យអាយុវែងត្រូវតែមានធម៌ធម៌នឹងរមែងរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌ហើយការដែលមានធម៌នឹងមានអាយុវែងយ៉ាងម៉េចពុទ្ធបរិស័ទសត្វលោកត្រូវតែជាអ្នកមានសិលនឹងហើយកាលណាបើយើងមានសិលនាំឲ្យយើងអាយុវែងនៅក្នុងចំណោចមួយលោកសំដែងថាសត្វមានអាយុវែងព្រោះតែមកអំពីការមិនសម្លាប់តើកាលណាយើងមិនសម្លាប់សត្វมันមានអាយុខ្លីมันមានអាយុខ្លីទេញោមនាំឲ្យមានអាយុវែងអញ្ចឹងត្រូវបដិបត្តិដោយធម៌ការចម្រើនភាវនាធម៌បទនមស្ការប្រសង់ធ្វើសមថវិបស្សនាកម្មដ្ឋានពុទ្ធបរិស័ទអ្នកមស្ការព្រះរតនត្រ័យថ្វាយបង្គំព្រះអម្បាញ់មិញតិបិសោភគវាស្វខតោសុបដិបាណោអានឹងក៏ជាហេតុនាំឲ្យកើតអាយុវែងដែរអូចបើសិនជានៅក្នុងពធលោកសំដែងថាបុគ្គលដែលគោរពចំពោះបុគ្គលដែលចម្រើនដោយបន់មួយបុគ្គលដែលចម្រើនដោយគុណធម៌មួយបុគ្គលដែលចម្រើនដោយសិលមួយនោះក៏ហេតុនាំឲ្យកើតអាយុវែងដែរអញ្ចឹងបើការណៃចង់បានអាយុវែងកូនប្រុសស្រីទាំងអស់ត្រូវតែដឹកនាំម្ដាយឪពុកឬក៏ខ្លួនឯងនឹងឯងត្រូវតែបដិបត្តិនូវធម៌ទាំងឡាយ5ប្រការនឹងអាយុវែងមែនហើយប្រគុណម្ចាស់សូមជ្រាបសាធុបើអញ្ចឹងញោមញាតចង់បានអាយុវែងធ្វើតាមលោកទៅលោកថាឲ្យសោចមួយថ្ងៃប្រមាណដងមិញនោះអរប្រគុណណាស់ខ្ញុំកណាមានសេចក្តីខ្លះក្រណបន្ថែមចាត់ទុកជាការសម្រាករបស់ព្រះឧបលីទៅចុះហេតុដែលនាំឲ្យមនុស្សយើងមានអាយុវែងទី1គឺការគោរពទី2ការបប្រតិបត្តិទី3ការធ្វើការគោរពយើងយោងទៅលើធម៌សัพពីតយោអភិវាទនៈសីលេសនិច្ចំវុធាបច្ចាយិណោចត្តារោធម្មាវដ្ឋន្តិអាយុវណ្ណោសុខังពលំអាយុវែងមួយណោចាញ់តាពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងកើតកានចម្រើនដល់បកុលណាដែលប្រកែខាងគ្រប់គោរពយាយគោរពតាគោរពអាចារ្យគោរពប្រសង្ឃគោរពបងគោរពប្អូនគោរពរតនត្រ័យជាប្រក្តីបកុលនឹងអាយុវែងសាកយកមនុស្ស2នាក់មកដាក់ន្ទឹមគ្នាម្នាក់នឹងប្រកែគោរពណាស់ហើយម្នាក់មិនចេះគោរពទេឆ្មើងកត្រឿងមិនស្គាល់ចាស់មិនស្គាល់ទុំអីអ្នកទាំងពីរនឹងអ្នកដែលមិនគោរពអាយុខ្លីព្រោះសัพពីតយោលោកបច្ចេញប្រាប់អាយុវែងបានដល់បកុលណាចេះគោរពចូលព្រៃចូលព្រឹក្សាមានអរុបអរិយនតាម្ចាស់ទឹកម្ចាស់ដីព្រៃភ្នំយើងចេះតែមាត់អេកអួយគោរពហើយម្ចាស់ទឹកម្ចាស់ដីអើយសុំកន្លែងបត់ជើងបន្តិចអ្នកខ្លះរៀបហូបបាយបេះមិនបន្តិចដាក់អើយប្រភ័យហើយម្ចាស់ទឹកម្ចាស់ដីអើយសាបសោយសុំសំណុកសុខសบายទៅឯណាគោរពឯណឹងចូលវត្តចូលវាដោះមួកដោះឆ័ត្រប្រតិបត្តិដោះតំណប់ជើងអូទេវតាឃើញគ្រប់កន្លែងតាមថែអាសារហូតទៅកន្លែងណាទេវតាតាមថែអាសាក៏ប៉ុន្តែបើយើងខ្វះការគោរព
ចូលក្នុងព្រៃចូលក្នុងភ្នំចូលក្នុងសមុទ្រគេថាចាញ់ទឹកគេថាចាញ់ដីគេថាចាញ់ព្រៃគេថាចាញ់ណតាអាចាញ់ទឹកចាញ់ដីប្រើថ្នាំទឹកខ្មែរក៏ជាដែរបើចាញ់នៅស្រុកឆ្លងទៅព្យាបាលឯស្រុកឆ្លងទៅជាហើយបើចាញ់នៅភ្នំខៀវនៅកលាញ់ពនេតព្រះសៀមរាបនឹងបើចាញ់ទឹកនឹងឯងគេប្រើតាដើមជ្រួយសបកជ្រួយយកមកអាធិដ្ឋានធ្វើថ្នាំទៅក៏វាជាដែរហើយបើចាញ់ដីគេប្រើតាស្កផែនយកមកធ្វើថ្នាំទៅជាដែរក៏ប៉ុន្តែបើចាញ់ព្រៃចាញ់ណតារៀបសំណែនសែនពេខុសស្លាប់ហើយពីព្រោះតែអមនុស្សនៅកលែងនោះវាមិនចូលចិត្តយើងអញ្ចឹងបានគេថាអ្នកប្រកែគ្រប់អាយុវែងឥឡូវនិយាយពីក្នុងសង្គមហាគ្រប់ស្អីច្បាប់ស្អីចរាចរណ៍ស្អីមួកសុវត្ថិភាពស្អីជីអីស្រាញ់ខ្ញុំប្រហោះជើងពីរជើងមួយស្រាញ់តែខ្ញុំអេក្មួយឲ្យកុំជីបច្ច្រះចកៃអញ្ចឹងបច្ច្រះផ្លូវអញ្ចឹងគ្រោះថ្នាក់គ្រប់ច្បាប់ចរាចរណ៍ណាក្មួយកុំលឿនពេកហាមិនបាច់គ្រប់ទេស្រាញ់តែខ្ញុំខ្ញុំចេះខ្ញុំប្រកែងោងតលិចងោងទៅកើតម៉ាំងប្រាវណ៎ឃើញដែរមកពីមិនគោរពមិនគោរពច្បាប់ចរាចរណ៍អាហ្នឹងក៏មិនគោរពដែរមិនអាយុខ្លីហីក្មួយឲ្យទៅវាយក្របស្អីហ្នឹងហេវាយឆ្នៃហាក្របមិនតាន់ផ្ទុះកុំវាយកុំវាយហេខ្ញុំជើងឯករូបជាគីមីខ្ញុំចេះខ្សំខ្ញុំចេះឆ្នៃចាំមើលណាហាកុំអីស្ដាប់ចាស់ចាស់ធ្វើទៅហ៊ានមកអាយុហើយតាំងពីជំនាន់ណាអេសុងអងអាទេវ៉ាងវិតឆ្អែតហើយកាន់ឆ្អែតហើយក្មួយកុំអីហាស្រាញ់ខ្ញុំប៉ាំងប៉ាំងប៉ាំងក្ដៀងដើររើសសាច់បានមកច្រែងអានឹងខ្វះការគោរពអាយុខ្លីបានធរទី1ចង់ឲ្យបានអាយុវែងត្រូវចេះគោរពទាំងច្បាប់លោកទាំងច្បាប់ធរឯទី2អនុថែបានដោះស្រាយឲ្យព្រះឧបលីលោកថាសបាយធរ5យ៉ាងនឹងអាយុវែងហើយអញ្ចឹងទី1ធ្វើឲ្យសបាយកូនចៅចង់ឲ្យម៉ែឪអាយុវែងធ្វើឲ្យម៉ែឪសបាយឲ្យញយកុំឲ្យម៉ែឪយំពេកគេថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់បើល្ងាចឡើងយំព្រោះកូនព្រឹកឡើងយំព្រោះចៅល្ងាចឡើងយំព្រោះតាប្រលប់ឡើងយំព្រោះកូនឃើញតែទឹកភ្នែកឃើញតែទឹកសបោទេទឹកកក់ក្តាមមិនឈូសគេទុកឲ្យហើយទៅគ្មានយូរប្រមាណទេឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់មុខតែស្លាប់ហើយអញ្ចឹងតើឡាធ្វើឲ្យគាត់សបាយបើគាត់ឈឺបន្តិចបន្តួចកុំអាលខ្សាប់ខ្សៀវគ្នារឿងដីកែជួនកាលខ្សាប់មិនទៅវិញដីអានោះម៉ែឲ្យទៅអាណាដីក្រមម៉ែឲ្យទៅអាណាទៅហើយហើយម៉ែឈឺទឹកទឹកឲ្យលឺតែកូនជជែកគ្នារឿងដីប្របាក់ចិត្តពេកឈឺកាន់តែខ្លាំងហ្នឹងហ្មងមិនអីទេកូនយកម៉ែទៅផ្ទះវិញម៉ែមិនអីទេជាឲ្យដាក់តាប៉ារាមកក្របទៅជាឲ្យមកដល់លើផ្ទះបានតែមួយថ្ងៃពិនពៀតបាត់ទៅហើយគេលើកតុងជ័យសអរហើយអញ្ចឹងធ្វើឲ្យម៉ែឪសុបាយបានអាយុវែងប៉ុន្តែប្រឧបលីលោកថាទប់ស្កាត់វិញទប់ស្កាត់ការសប្បាយកុំឲ្យសប្បាយជ្រុលវានាំអាយុខ្លីតិចលើលោកទេសនាថាអឺធ្វើឲ្យតែសប្បាយអាយុវែងអញត្រៀមរួចហើយអញសប្បាយឯណានៃប៉ុននេះគេជួលអកេះនៅខាងក្រៅហើយតែលោកទេចប់អញខ្ចីម៉ាក់កាយេចៅផាត់ចូលទៅញាក់ជាមួយក្មេងឯណានៃទេមកអូស្រាច់បាត់ជំនាន់យាយជំនាន់តាដូចអប្សរាថ្ងៃមិញអញ្ចឹងរំលវិកលវើកសម្លឹងមើលគ្នានឹងមិនហ៊ានមើលឲ្យចំទេខ្លាចគេថាឯងបើកភ្លើងខៀវម្ល៉េះហើយគេសភាពណាស់ហើយឥឡូវមិនដឹងជាខ្លាយពីណាទេដូចគេដល់អំបុកលែងដឹងប្រគុណចែកកដឹកអសុចអីអស់ហើយខែណាក៏ដល់អំបុកដែរគេចូលមកគេក្តាប់ដៃឈរទល់មុខគ្នាគេធាក់ដីឲ្យមកទំហឹងធាក់អាយធាក់តល់តបែកញើសបានគេដើរចេញហ្នឹងធាក់ដីរៀងខ្លួនធាក់ធាក់ខែតខ្លះទឹកចំនួនលិចសឹងរាល់ឆ្នាំសង្ស័យវាទៀបដោយសារធាក់ហ្នឹងផងក៏មិនដឹងហើយយើងចេះណាស់ប្រប៉ុណ្ណឹងហើយទៅធាក់ដីជាមួយចៅទៅរួចឯងយ៉ាងយូរ3បត់ពីបត់ធ្លាក់អណ្ដាត
ឈរយូលណ្ដាតនៅហ្នឹងហើយស្រួលមិនស្រួលទៅទេទៅចង់អញចង់ទៅអូខេគេឲ្យជ្រៀងឲ្យសុបាយឲ្យអាយុវែងអស់ថ្មិញទៅហើយហ្នឹងទៅចេញតែខ្យល់ស៊ីតស៊ូតស៊ីតស៊ូតមិនប្រុសវាមិនដូចរស់សធាទេហើយអាទឹកមាត់នឹងទៅទឹកក្បាលមេក្រូឆ្លងភ្លើងឆក់លូតកញ្ចាញ់ជែកប្របាក់ចាហើយបើមិនអញ្ចឹងឯតាថាអញចង់ឲ្យអាយុវែងលោកថាធ្វើឲ្យសុបាយអញ្ចឹងទៅវិញខ្ចីម៉ូតូអាចៅពឹងហោះលេងឯស្អីអាស្កុបពីអីណាគេនោះដល់អាពីដើមគាត់ម៉ូប៊ីឡេតហើយតែមើលទៅមិនសូវបោតធាក់ខ្លួនឯងជួយហើយឥឡូវមិនដឹងស្អីអាប្រដាប់ជន់លែងមានអីជន់អត់ហើយទៅនឹងដៃអស់ហើយមានលេខអូតូមកតិចអូតូរវាយអស់ហើយប្រាំមិនដឹងឯណាក្រាមមិនដឹងឯណាអញ្ចឹងងោងតលិចងោងទៅកើតគល់ថ្នោតប្រោកមិនអាយុខ្លីបើអញ្ចឹងបានលោកទប់ស្កាត់វិញថាទប់ស្កាត់ក្នុងការសុបាយណាសុបាយសុបាយយីម៉ាត់តាំងជានេតិដឹងប្រមាណក្នុងការសុបាយសុបាយក្មេងក្មេងសុបាយធំបាសសុបាយចាស់ចាស់សុបាយស្ដាប់ធរសុបាយក្មេងក្មេងសុបាយស្គរអាសាសសុបាយចាស់ចាស់សុបាយធ្វើបន់ចង់ឲ្យចាស់សុបាយឲ្យគាត់ធ្វើបន់ឲ្យតញយទៅអាយុវែងហើយអាយធរទី4ឧបល័យលោកថាឲ្យប្រយ័ត្នចំណីអាហារធរទី3លោកថាឲ្យប្រយ័ត្នចំណីអាហារនឹងហើយគេថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តស្រឡាញ់ខ្លួនឲ្យស្ងួនចំណីមានន័យថាបើចង់ឲ្យម៉ែឪនឹងរស់ឲ្យបានយូរប្រយ័ត្នចំណីអាហារគាត់ក៏មករបស់មានជាតិគីមីពុលរបស់ជាតិទំនាស់តោះដល់ជំងឺកពះពវៀនថ្លើមសួតចិត្តទៅពីដាក់ទៅវវទៅជាលាប់ជំងឺឈឺទៅវានាំអាយុខ្លីដោយសារចំណីហើយម្យ៉ាងទៀតកុំឲ្យអាដេញឃើញសាច់ឃើញឆ្អឹងអីណាឯងអស់ថ្មិញហើយចៅដាក់ម្ដុំវាប់ឯងម្ដុំវាប់ដែរចៅដាក់ម្ដុំផ្លប់ឯងផ្លប់ដែរក៏លោចំមកឆ្អឹងមួយទៅតឹងកផ្លាប់មិនលៀនភ្នែកថ្លែដូចតកែក្នុងរូងអស័យបើចឹងវានាំអាយុខ្លីទៅវិញតាធរទី4លោកថាកាលអាចារ្យជាអ្នកស្គាល់កាលអរិយាបថទាំង4ផ្លាស់ប្ដូរសង្គមយើងឥឡូវគេថាហាត់ប្រានក្បួន8គេថាហាត់ប្រានហើយក្មេងៗគេទៅហាត់ហើយតារាងដៃតារាងជើងពេញទៅមុខមាត់ទន្លេហើយញោមដឹងទៅតារាងដៃតារាងជើងឯណាទេបើញោមចង់ឲ្យបានអាយុវែងហាត់ប្រានគេទៅយាយហើយហាត់ឯណាហាត់ដើរចុះដើរឡើងផ្ទះហ្នឹងទៅប៉ុន្តែកុំដើរឆ្ងាយពេកប្រយ័ត្នតែវិញខុសផ្ទះប្របាក់ចៅតាមរោហើយបើចង់លើកដៃលើកជើងទាត់ឲ្យយឺតសៃខ្លាចខ្មាស់គេចូលក្នុងបន្ទប់បិទទ្វារហើយទាត់អីទាត់ទៅប៉ុន្តែសុំមេត្តាទប់ខ្លួនឲ្យជាប់ផងប្រយ័ត្នតផាយល្អលជើងដួលកើតអាលោកព្រះនាំអាចមកពីលោកទេសនាំភ្លើងទៀតហាអញ្ចឹងតល់តអរិយាបថនឹងវាផ្លាស់ប្ដូរបានអាយុវវែងឯធរទី5លោកថាព្រហ្មចារីជាអ្នកប្រព្រឹត្តនៅព្រហ្មចរិយៈធម៌ជាពិសេសរសាសិល5ចាំសិល8មានកម្មពៀជាមួយខ្មោចព្រាយអមនុស្សណាវាអត់យកទេជួនកាលគេដូរចិត្តគេធ្លាប់មានកម្មពៀជាមួយយើងត្រូវយកជីវិតយើងដល់តែឃើញយើងកាន់សិលហើយមានសរណគមជាទីពឹងខ្លាចជាកូនសិស្សព្រះហើយគេលែងបៀតបៀនគេទុកឲ្យយើងរស់រៀនមានជីវិតនៅអាស្រ័យហេតុនឹងហើយបានថ្ងៃហ្នឹងគេស្រាយចំណងអត់ខ្សែចំណងចងពុកចំណងចងម៉ែចំណងអត់ខ្សែគ្មានមុខស្រាយហ្នឹងឲ្យគាត់ចូលខ្លួនមកទទួលសរណគមជាទីពឹងដើម្បីអាយុជីវិតគាត់រស់បានវែងហេតុនឹងហើយព្រហ្មចារ្យធម៌បានដល់ការបំពេញបុណ្យគឺបំពេញបុណ្យចម្រើនបជនក្នុងថ្ងៃនេះមួយទៀតដោយការធ្វើគឺធ្វើបុណ្យចម្រើនបជនប្រកបទៅដោយកិច្ចកម្មវិធី3យ៉ាងកម្មវិធីទី1
ជីវិតមហាកិច្ចជីវិតមហាកម្មនៅត្រង់ណាថានៅត្រង់ដាក់បោះស្បុកស្រោចទឹកជូនគាត់ដូចក្នុងកម្មវិធីបន់ថាស្រោចស្របសគន្ធវិរីសគន្ធវិរីទឹកក៏អូបដល់ល្អហើយបន់ហ្នឹងខ្លះគេហៅថាបន់អភិសេកសាមញ្ញាភិសេកគឺអភិសេកឪពុកម្ដាយខ្លះគេហៅថាបន់ចម្រើនបជនខ្លះគេហៅថាបន់កតញ្ញូអ្នកខ្លះធ្វើឆាកធ្វើច័ន្ទសុគរីសោតធ្វើជីវិតទៀនដើម្បីម៉ែឪទាំងអស់ការស្រោចទឹកជូនគាត់ដាក់បោះស្បុកនឹងមានន័យថាម៉េចជប់លៀងជីវិតអញ្ចឹងបើជប់លៀងជីវិតគ្រាន់តែងូតទឹកបន្ទប់ទឹកអីក្រោយមានម៉េចក៏មិនយកគាត់ទៅងូតអីបន្ទប់ទឹកចាំបាច់ដាក់បោះស្បុកនាំជាងេងជាងាងធ្វើអីថាបោះស្បុកនឹងតំណាងឋានសួគ៌កូនចៅហែម៉ែឪឡើងបោះស្បុកនេះមានន័យថាហែឡើងឋានសួគ៌កូនចៅចាក់ទឹកតិចលើមេត្តាបីតាមានន័យថាឲ្យគាត់បាននូវភាពតិចតិចអានឹងណាកូនចៅលៀងដោយទឹកក្អូបហៅថាសកន្ធវិរីនឹងមានន័យថាលៀងជំរះអំពើបាបក្លិនឆ្អាបក្លិនឆេះដែលម្ដាយឪពុករស់ស៊ីចិញ្ចឹមកូនជួនកាលរស់ស៊ីមកមានអំពើបាបរស់ស៊ីកេងកັບលឹកខងវាយបដុកគូតកំប៉ុងបតោងបលើសភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកមកចឹកមកសែនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដើម្បីកូនម៉ែឪហ៊ានសពយ៉ាងក្រខ្សត់តោកយ៉ាលំបាក់វេទនាបាយមួយម៉ាត់សុខចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់បីកូនរត់កាត់ក្របទឹកភ្នែកស្រក់លើទ្រូងកូនឲ្យតកូនបានរស់ទោះជាបេះបោចផ្លែឈើរបស់អ្នកដតីក៏ម៉ែលែងខ្មាស់ដែរពេលដែលខ្វះខាតមែនតែនស្រួមស្រួលមកបនគេរៀបបង្អែមនំនៃចេកអំពៅត្រាវទំលងស្រួមស្រួលសល់មួយយកទៅផ្ទះវិញទុកផ្ញើកូនក៏សឹងតែមានជួនកាលទៀតទៅទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដដាលក៏សឹងតែមានធ្វើម៉េចបើគេចោលហើយចេះទៅយកមកដើម្បីកូនជួនកាលមកបុនគេឃើញប្របគេឆ្ងាញ់នឹកដល់កូនប្រូចឯផ្ទះបច្ចេមួយចានតាមផ្លូវក្រោយតាមចកាជែកផ្លិចយកចានមកវិញតរថ្ងៃនេះអត់ចង់បានទេចានមួយហ្នឹងប៉ិនវារំលងថ្ងៃយូរពេកទៅខ្មាស់គេស៊ីដាច់បដោយទៅអញ្ចឹងដើម្បីកូនម៉ែឪហ៊ានធ្វើអំពើសពបែបយ៉ាងបានជាកូនចៅសុំខមាទោសកុំឲ្យមានបាបខានទៅវត្តខានទៅសិលក៏ដោយសារកូនបានជាកូនចៅដាក់បោះស្បុកស្រោចទឹកនឹងជានិមិត្តរូបនាំគាត់ឡើងឋានសួគ៌ហើយអញ្ចឹងនឹងបោះស្បុកនឹងតំណាងឋានសួគ៌ឲ្យស្មើនឹងគុណមេត្តាបិតាប៉ុន្តែបើលៀងមួយថ្ងៃវល់ល្ងាចដាច់បាបដែរឬអត់យ៉ាងច្រើនដាច់តែក្អែលអត់ដាច់បាបផងបើអញ្ចឹងអត់ដាច់បាបធ្វើម៉េចទៅបានអាចារ្យនាំមកដើម្បីឲ្យកូនចៅសុំខមាទោសក្រែងលោយើងមានកម្មមានពៀម៉ែឪស្ដីនិយាយជេរថាធ្វើមុខកញ្ញូវដាក់គាត់ពីតូចក្រូចឆ្មាមកខ្លាចកើតឡើងមុខកញ្ញូវដូចក្រូចសោចប្របាក់អស់រាប់លានទៅកែសម្ផស្សហើយចឹងហើយយើងសុំខមាទោសកុំឲ្យកើតឡើងមុខកញ្ញូវកូនខ្លះម៉ែឪជានិយាយស្ដីថាធ្វើភ្នែកសម្លក់ថ្មែដាក់គាត់កើតឡើងភ្នែកវិញដើរទៅឯលិចមើលទៅឯជើងដើរទៅឯត្បូងមើលទៅឯកើតបាញ់មាន់ងាប់ទាដកដើមទ្រពងាប់ដើមម្ទេសអង្គុយសម្លឹងមីដល់រស៊ីកាទៀវហើយដល់ណាទៅចង់វាចអញ្ចឹងថាមកពីឯងសម្លប់ម៉ែបានកើតឡើងកម្មពៀវាដាក់វាអញ្ចឹងសុំខមាទោសគាត់ឯហើយហើយមួយយ៉ាងទៀតកូនខ្លះប្រើម៉ែប្រើឪមើលចៅមើលអីខ្លាចកម្មពៀកើតជាខ្ញុំពង្រើគេឬក៏ទៅជាគោកបីតម្រៃសេះអូអទេសឲ្យគេបានគេត្រូវសុំខមាទោសដោយការជូនបាយទឹកនំចំណីនិងស្រោចទឹកនេះជានិមិត្តរូបរំលឹកដល់កូនចៅថាយើងជាពាក់គាត់ប៉ុណ្ណាបាយទឹកនំចំណីត្រីសាច់របស់របរ
ដែលគាត់ខំចិញ្ចឹមយើងយើងរាប់មិនអស់ឥឡូវយើងគិតងូតទឹកមួយមុខតើម៉ែងូតទឹកឲ្យយើងប្រមាណដងកាលនៅពីតូចក្នុងមួយថ្ងៃគាត់ងូតឲ្យប្រមាណដងហើយគាត់ដោះឲ្យកន្លែងណាខ្លះអញ្ចឹងក្រាន់តែទឹកមួយមុខយើងចាញ់គាត់ដាច់ទម្រាំបាយនំចំណីសពុតខោអាវចាញ់គាត់ហើយបានជាធរទី2អាយុវតនៈកិច្ចត្រង់និមន្តប្រសងមកចម្រើនព្រះបរិទ្ធឲ្យម្ដាយបានស្ដាប់ឪពុកបានស្ដាប់ចាប់យកសរណៈគមជាទីពឹងคลายខ្លួនជាកូនសិស្សព្រះអមនុស្សណាក៏បៀតเบียนមិនបាននាំឲ្យគាត់មានអាយុវែងធរទី3អនុពទានកិច្ចអនុពទានកម្មនៅត្រង់សំភារៈបរិខាដែលញោមខំទិញដូរមកសន្ធឹកណែមានតាំងពីតង្ហល់បក់មានតាំងពីកទេលខ្នល់ខ្នៅជៀមជុំព្រះព្រំរនាំងវាំងននភេសជ្ជៈបាយទឹកនំចំណីត្រីសាច់ទទួលភ្ញៀវបរិភោគឲ្យមានកម្លាំងឲ្យជីវិតគេរស់ដើម្បីជីវិតខ្លួនយើងបានរស់ដែរបច្ច័យ4គ្រឿងនឹងឲ្យគេហៅថាគ្រឿងបច្ច័យ4មាន2សន្តានមួយសន្តានសម្រាប់ម៉ែឪមួយសន្តានសម្រាប់ប្រសង់កុំឲ្យតែបច្ច័យ4បច្ច័យ4ស្រាប់ទៅសង្កសៈទីមៈស្អែកឡើងប្រសង់ដឹកយកទៅវត្តអស់ហាលីងរីកលងេកឡើងឆារួចលោកគេទៅវត្តអស់លីងម៉ែឪអត់ដដែលអញ្ចឹងហើយបានជាយើងនឹងឯងត្រូវធ្វើមានពីរសន្តានមួយសន្តានជូនម៉ែជូនឪហិចបានអាចារ្យនាំអាចបបួលម៉ែឪមិនទៅយាយតាទុកប្រើអីក៏ធ្វើបន់ទៀតយាយតាថាខ្ញុំធ្វើបន់តទៀតអញ្ចឹងជួយចូលប្រគេនបានកូនចៅចូលប្រគេនទៅអានឹងហើយយើងចូលប្រគេនដើម្បីឲ្យគាត់បានបុណ្យបានអានិសង្ឃនេះហើយគឺអនុពទានកិច្ចធ្វើបុណ្យអបស្ទប់ជាមួយតន់ជីវិតគាត់នៅរស់តន់តជាគាត់នៅលឺឲ្យគាត់ស្ដាប់ធម៌តន់មាត់គាត់នៅចេះឲ្យគាត់ចេះហូបចុកឲ្យគាត់ដើរធ្វើបុណ្យទៅនឹងហើយនៃចម្រើនបជនក៏សន្មតថាចប់ប៉ុណ្ណេះអរគុណណាស់ព្រះឧបលីកិច្ចការរបស់ព្រះគុណជាអង្គម្ចាស់បានសម្រាកស្រាកស្បើយឥឡូវដោយសារលោកត្រូវនិមន្តទៅប្រឡងអញ្ចឹងណាហើយចឹងហើយសូមឲ្យរតនាប្រគុណម្ចាស់និមន្តទៅចុះឲ្យប្រឡងឲ្យបានជាប់រៀនឲ្យជាប់រាល់ខែប្រកែរាល់ឆ្នាំដើម្បីបួសឲ្យបានរហូតកុំឲ្យសឹកឲ្យសោះបួសឲ្យរាល់រាល់ជាតិជួយសម្ដែងធម៌ត្រត្រង់ពុទ្ធសាសនាទៅទីកន្លែងណាទេវតាតាមថែអាសាឲ្យមានបជនមាទីខេអាយុនឹងជាង100ហើយកុំឲ្យពងវិញពងវាន់ដោយសេចក្តីប្រាថ្នាមានបញ្ញាភ្លឺថ្លារួចចាក់ទុកដូចសេចក្តីប្រាថ្នាសូមរតនានិមន្តចុះចប់មកអងហើយ